លោកអន្សភ័ណ្ឌអកេនយុនៃក្រមហ៊ុនមហាហងបានសំដីនឹងការសំទោសទទួលខុសត្រូវគ្រប់បែបយ៉ាងចំពោះកម្ពុជាឆ្កោងនៅក្នុងការរៀបចំការប្រឡងបវរកញ្ញា Miss Grade Cambodia 2022 នៅទីបំផុតលោកអិនសុភិនអគ្គនាយកវត្តកម្មមហាហងជាអ្នករៀបចំកម្មវិធីបវរកញ្ញាឯកដអស្ចារ្យនៅកម្ពុជាឆ្នាំ2022ឬហៅជាភាសាអង់គ្លេសថា Miss Grand Cambodia 2022បានទទួលស្គាល់កំហុសរបស់ខ្លួននៅក្នុងការរៀបចំកម្មវិធីនោះឡើងដោយតម្រូវឲ្យបវរកញ្ញាទាំងអស់ស្លៀកពាក់បែបសិចស៊ីហួសហេតុជ្រុល នឹងការលើកស្លាកសញ្ញាបង្ហាញអំពីលបែងស៊ីសងដូចជាបៀនិងអប៉ោងជាដើមយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌បានបង្ហាញលទ្ធផលក្រោយជួបលោកអិនសុផុននាព្រឹកថ្ងៃទី1ខែកញ្ញាបានដូចថាក្រោយស្ថាប័នពាក់ព័ន្ធរួមមានក្រសួងវប្បធម៌និងមួយជិតសិល្បៈក្រសួងកិច្ចការនារីនិងក្រសួងព័ត៌មានបានធ្វើការណែនាំ ដោយឡែកនយោបាយព្រឹត្តិកម្មមហាហងឲ្យស្វែងយល់គ្រប់ជងជ្រោយបន្ថែមទៀតអំពីវត្តពធទំនៀមទម្លាប់ប្រពៃនេះអតៈសញ្ញានព្រមទាំងគុណទម្លាយនៃស្ត្រីខ្មែរហើយសហការបានស៊ីជម្រៅជាមួយស្ថាប័នពពរដើម្បីជៀសវាងកំហុសឆ្គងដោយចេតនាឬអចេតនាណាមួយនាំទៅដល់ការប៉ះពាល់និងធ្វើអាប់អោតនៅវត្តពធជាតិនិងគុណទម្លាយរបស់ស្ត្រីខ្មែរលោកអន្សុផិនសំទុះក្នុងនាមតួលស្គាល់កំហុសគ្រប់បែបយ៉ាង លិខិតនោះបានបញ្តតថាព្រឹត្តិកម្មមហាហុងក៏បានធ្វើការសុំអភ័យទោសចំពោះសាធារណជនទាំងអស់នៅកំហុសឆ្គងទាំងឡាយដែលបានកើតឡើងដោយអចេតនានៅក្នុងដំណើរការកម្មវិធីប្រគួតកញ្ញា A Miss Grand Cambodia 2022ហើយសន្យាថានឹងបង្កើនកិច្ចសហការជាមួយស្ថាប័នពាក់ព័ន្ធនៅក្នុងការរៀបចំព្រឹត្តិការណ៍ឧបត្ថម្ភអានានីនាពេលអនាគតជាវៀងរដ្ឋកំហុសឆ្គងនានាជាយថាហេតុ ដែលបានកាត់ laug នៅក្នុងឆ្នាំនេះក្នុងស្មារតីបន្តរួមចំណាយលើតម្លៃនៃកិច្ចការនុភវិជ្ជានឹងគុណតម្លៃស្ត្រីខ្មែរឲ្យបានខ្ពង់ខ្ពស់